ដោយឡែកចាក់កភពអង់គ្លេសកំពុងតែបញ្ជូនឧទ្ធម្ភាសចៈទៅប្រទេសអ៊ុយក្រែនជាលើកដំបូង អង្គការកម្ពុជាកម្ពុងតែបញ្ជូនឧទ្ធម្ភាសចៈទៅកាន់ប្រទេសអ៊ុយក្រែននេះបើយោងទៅតាមរដ្ឋមន្ត្រីការពារជាតិបេនវ៉ាលេសដែលបានយល់ថាជាយន្តហោះសារល្បងដំបងដែលត្រូវបានគេបញ្ជូនទៅដល់ចក្រភពចាដោយចក្រភពអង់គ្លេសចាប់តាំងពីសង្គ្រាមបានចាប់ផ្ដើមហើយនៅក្នុងរយៈពេល 6 សប្ដាហ៍ចុងក្រោយនេះនាវិកអ៊ុយក្រែនត្រូវបានបណ្ដុះបណ្ដាលនៅចក្រភពអង់គ្លេសដើម្បីហោះហើរនិងត្រួតពិនិត្យយន្តហោះដើម្បីផ្ដល់ស
ចំនួន 10,000 គ្រាប់បន្ថែមទៀតទៅដល់អ៊ុយក្រែនផងដែររដ្ឋមន្ត្រីការពារជាតិបាននិយាយថាការបាញ់កំភ្លើងធំនឹងជួយឲ្យកងទ័ពចាក់កម្លាំងប្រដាប់អាវុធរបស់អ៊ុយក្រែនទទួលបាននៅការរំដោះទឹកដីនាពេលថ្មីៗនេះឧទ្ធម្ភសជ្ជៈស៊ីឃីងពីមុនត្រូវបានប្រើប្រាស់ដោយកងទ័ពអាកាសនិងកងទ័ពជើងទឹកដោយយានចុងក្រោយគេត្រូវបានចូលនិវត្តដោយកងទ័ពជើងទឹកនៅក្នុងឆ្នាំ 2018 ហើយការពីចុងសប្តាហ៍លោកនាយករដ្ឋមន្ត្រីសេរីសុនាក់ក៏បានប្រើដំណើរទស្សនកិច្ចទៅកាន់ក្រុងគៀវដើម្បីកំណត់កញ្ចប់ជំនួយការពារជាតិថ្មីចំនួន 50 លានផោនដែលរួមមានកាំភ្លើងប្រឆាំងយន្តហោះនិងឧបករណ៍ចំនួន 125 ដើម្បីទប់ទល់នឹងយន្តហោះគ្មានមនុស្សបើកដែលចាប់ផ្គត់ផ្គង់ដោយសេរីបើតាមការប្រកាសកាលពីដើមខែនេះផងដែរការបាញ់កំជួយពីដីទៅអាកាសចំនួន 1,000 គ្រាប់បន្ថែមទៀតក៏ត្រូវបានបញ្ជូនមកផងដែរ